Amin Pich Rita, Chen Vito Dom Bong Tlang of Nokun, Samdech Techo Hun Sen, Nung Samdech Kittipritthbandit Bondani Hun Sen, Naban Padom Metivi Chui Rok Jet Tod on Ning, Bong Pon Chitty Group Rob An, Vito Dom Bong on top with Chen to Nip Pontanir Gear, Robokanya. Min Pirita, no pet to my tomini, dab on hang car or kun. Young children the bosom like tank to way. The band chewing the pig and long tail. Pair point your moining but dung a yan. Robo Ognia hang seer. The pair point your moining ring row. Bow car dab, proper no car. Bowman some room no knung or jun. The chop or can chumponing, the band luit no plon. Bow two the sap of a quart no knung or jun no. Karanai Kenya Min Pirita, Hajubi, Chipiti Karani, the bottle to my TV. Nunkochi added Baba Kenya Miss Grand Cambodia, Banchang with the old line of no Okun Yang Chirchurum upon June to impose some like the Johun sign, Nung some like a tapered bundled bundani Hun sign. The band for all made TV, now by Chui Kapi Kadain and Chui Rook, Jutte Thor, Doc Kenya, and a pick and long to knee. ការថ្លែងអំណរអគុណបានធ្វើឡើងបន្ទាប់ពីចៅក្រុមស៊ើបសួរសាលាដំបងរាជធានីភ្នំពេញបានអនុញ្ញាតឲ្យនាងនៅក្រៅឃុំជាបណ្ដោះអាសន្នបន្ទាប់ពីមានការដាក់ពាក្យស្នើសុំនិងធានាដោយក្រុមមេធាវីស្ម័គ្រចិត្តរបស់សម្ដេចតេជោនិងដឹកនាំដោយលោកគីទេដែលជាប្រធានក្រុមមេធាវីស្ម័គ្រចិត្តបើយោងទៅតាមវីដេអូនៅលើបណ្ដាញទំនាក់ទំនង ព័ត៌មានហ្វេសញូនទទួលបាននៅព្រឹកថ្ងៃទី15ខែឧសភាឆ្នាំ2021បានលើកឡើងថាកញ្ញាមានពិរិតានិងក្រុមគ្រួសារបានជូនពរសម្ដេចតេជោហ៊ុនសែននិងសម្ដេចកទេប្រិតបណ្ឌិតប៊ុនដានីហ៊ុនសែននៅក្នុងការដឹកនាំប្រទេសជានិរន្តរ៍សម្ដេចតេជោហ៊ុនសែននិងរដ្ឋមន្ត្រីកម្ពុជានៅក្នុងថ្ងៃទី14ខែឧសភាឆ្នាំ2021បានបញ្ជា ឲ្យក្រុមមេធាវីស្ម័គ្រចិត្តរបស់សម្ដេចតេជោការពារក្តីនឹងស្វែងរកយុត្តិធម៌ជូនកញ្ញាមានពេជ្រឌីតារហូតដល់ទីបញ្ចប់បន្ទាប់ពីសម្ដេចតេជោបានជ្រាបចំពោះរឿងរ៉ាវរហូតឈានទៅដល់នឹងមានការចាប់ខ្លួនបាទសិល្បៈការនីបាទរូបនេះក្រុមមេធាវីរបស់ប្រមុខរាជរដ្ឋាភិបាលដឹកនាំដោយលោកគីតិចគឺត្រូវបានអនុញ្ញាតឲ្យចូលខ្លួន ស្រាវជ្រាវនៅលើករណីកញ្ញាមានពេជ្រឌីតានៅក្នុងថ្ងៃទី12ខែឧសភាឆ្នាំ2021បន្តបន្ទាប់ទៀតផងដែរពាក់ព័ន្ធជាមួយនឹងកញ្ញាមានពេជ្រឌីតាដែលជាមនុស្សម្នាក់បានសន្ធិដ្ឋនៅក្នុងបានចំណោមមនុស្សពីរនាក់ដែលអ្នកទាំងពីរបានដឹងច្បាស់ចំពោះរឿងរ៉ាវដែលកើតឡើងនៅក្នុងរថយន្តរវាងកញ្ញាមេងបានរវាងកញ្ញាពេជ្រឌីតាជាមួយនឹងអង្គញាហេងសៀ ដែលបង្កើតឡើងថ្វាយម្នាក់ម្នាក់មានការផ្សព្វផ្សាយយ៉ាងខ្លាំងនិងនឹកស្មានមិនដល់រហូតដល់ម្នាក់ម្នាក់បើតាមព្យាយាមបើចាំស្ដាប់ព្យាយាមតាមដានដូចរឿងភាគថៃបើដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូមSubscribe និង Like